ឋានៈតួនាទីរបស់ឪពុកម្ដាយ4ចាំមើលណាទី1ឪពុកម្ដាយឈ្មោះថាជាបុព្វាចារប្រែមកវិញថាជាគ្រូដើមរៀនឲ្យចេះអីខ្លះកូនម៉ាក់ប៉ាយើងបង្រៀនឲ្យចេះអីខ្លះជិះកង់ម៉ែបង្រៀនឲ្យជិះកង់ម៉ាក់បង្រៀនឲ្យលាងចានបង្រៀនអីខ្លះទៀតរៀនដើរបង្រៀនញ៉ាំបង្រៀននិយាយបង្រៀនអីទៀតទាំងអស់គ្នាបោកខបង្រៀនបោកខោអាវបង្រៀនឲ្យចេះគួរសមហ្នឹងហើយអញ្ចឹងមុននឹងទៅរៀនយកចំណេះដឹងនៅសាលាអ្នកណាជាគ្រូយើងដំបូងឪពុកម្ដាយប៉ុន្តែជាពិសេសពីណាញោមជាពិសេសម្ដាយហ្នឹងហើយដិតចិត្តដិតជាងគេទី1បុព្វាចារថាទាំងអស់គ្នាមកឲ្យចេះធម៌ឲ្យចេះពាក្យព្រះមួយម៉ាត់បុព្វាចារគ្រូដើមទី2បុព្វទេវីប្រែមកវិញថាទេវតាដើមទេវតាដំបូងដែលថែរក្សាយើងទេវតាឆ្នាំចាស់ឆ្នាំថ្មីរុក្ខទេវតាជានាងផ្ទះអារក្ខទេវតាតាមភូមិតាមស្រុកនេះគេថែយើងក្រោយឯងអ្នកដែលថែរក្សាយើងមុនគេពីណាគេទាំងអស់គ្នាឪពុកម្ដាយជាពិសេសម្ដាយហ្នឹងហើយអញ្ចឹងបានប្រពុតហៅផ្ដល់គោរមងារឋានន្តរស័ក្តិដល់ឪពុកម្ដាយថាជាអីគេមិញទី2មិញអីគេបុព្វទេវីថាទាំងអស់គ្នាមើលបុព្វទេវីឪពុកម្ដាយថាមើលឪពុកម្ដាយជាទេវតាដើមទេវតាដំបូងហ្នឹងហើយដល់ទី3ពុទ្ធផ្ដល់ឋានន្តរស័ក្តិគោរមងារឪពុកម្ដាយថាជាព្រះព្រំព្រះព្រំយើងនៅបាយ័នព្រំមានមុខប៉ុន្មានទាំងអស់គ្នាមានមុខ4តំណាងឲ្យអីគេព្រំមុខ4ហ្នឹងព្រំវិហារធម៌មានអីខ្លះមេត្តាករុណាមុទិតានិងឧបេក្ខាមេត្តាប្រែមកវិញថាម៉េចមេត្តាសេចក្តីស្រឡាញ់កូនណាញោមណាម៉ាក់ស្រឡាញ់យើងអត់កូនម៉ាក់ស្រឡាញ់យើងអត់ស្រឡាញ់បើមិនស្រឡាញ់យើងបោះចោលទុំសម្រាប់បាត់ហើយមិនខំចាំចង់ងាប់នឹងទេហត់ណាស់មែនទេញោមណាចាំកូនហត់ណាបានណាទី2ករុណាប្រែមកវិញថាម៉េចករុណាប្រែមកវិញថាជួយសង្គ្រោះមេត្តាស្រឡាញ់ឲ្យកូនបានសុខប៉ុន្តែពេលករុណាគឺពេលកូនមានទុក្ខម៉ែនឹងជាអ្នកជួយសង្គ្រោះយិត្តយោមើលថែយកទៅពេទ្យបោកគក់អីសពគ្រប់ទាំងអស់នៅពេលដែលកូនមានទុក្ខអញ្ចឹងឲ្យដាច់ពីគ្នាណាអ្នកខ្លះច្រឡំវល់វក់រឿងមេត្តាករុណាតែមួយណាមេត្តាមួយណាករុណាមេត្តាគឺកូននឹងនៅល្អជាអញ្ចឹងយើងស្រឡាញ់ចង់ឲ្យកូនបានសុខតទៅទៀតដល់ករុណានៅពេលដែលកូននៅពេលដែលអីទាំងអស់គ្នានៅពេលដែលអីនឹងនៅពេលដែលកូនជួបទុក្ខនឹងម៉ែឪដើរតួករុណាគឺជួយសង្គ្រោះទី3អីគេមិញទី3មុទិតាប្រែមកវិញថាម៉េចមុទិតាមុទិតាប្រែថាត្រេកអរនៅពេលដែលកូនបានសុខនៅពេលដែលកូនបានជោគជ័យមានម៉ែឪណាចំណែនកូនទេញោមមានទេអត់ទេអើមានខ្លះដែរតិចតួចអីមានកម្មពៀមួយគ្នាអីមិនដឹងទេណាប៉ុន្តែជាទូទៅគឺសប្បាយចិត្តនៅពេលកូនបានជាកូនបានចម្រើនកូនបានជោគជ័យអីគេហ្នឹងទី3មិញហៅអីគេមុទិតាដល់ទី4អីគេឧបេក្ខាឧបេក្ខាមានន័យថាចិត្តជាកណ្ដាលមានន័យថាម៉ែឪបង្រៀនកូនឲ្យរឹងមាំចេះរស់ខ្លួនឯងពីព្រោះម៉ែឪមិនអាចនៅមើលថែកូនរហូតបានទេអញ្ចឹងកូនណាទៅរៀនកូនណាកូនឯងរឹងប៉ឹងណាកុំអាឡែអាឡាក់អញ្ចឹងណាកូនណា កូនឯងត្រូវទទួលខុសត្រូវកូនឯងត្រូវគក់ខោអាវកូនឯងត្រូវជូតប្រគុណទៅអីណាកូនឯងត្រូវរឹងប៉ឹងណាម៉ែអត់ទៅធ្វើឲ្យកូនរហូតទេណាចឹងណាតោះនេះបង្រៀនកូនឲ្យក្លាយជាមនុស្សរឹងប៉ឹងពីព្រោះម៉ែអត់អាចជួយកូនរហូតបានអាហ្នឹងឯងឧបេក្ខាមើលឃើញវែងឆ្ងាយចំពោះជីវិតរបស់កូនហើយបើម៉ែឪណាដែលគេហៅអីភាសាខ្មែរយើងហៅអីភាសាអង់គ្លេសហៅ take care ចឹងណាស្អីក៏រ៉ាប់រងជំនួសកូនទាំងអស់ម៉ែនឹងខ្វះឧបេក្ខាអត់បានរៀបចំឲ្យកូនរឹងមាំទៅថ្ងៃអនាគតកូននឹងអត់ពីម៉ែឪទៅមិនញាតិញោមក៏អត់ពីម៉ែឪទៅអត់អាចឈរជើងខ្លួនឯងរស់នៅក្នុងសង្គមអត់អាចរឹងមាំនឹងគេបានទេឥឡូវសរុបមកវិញឪពុកម្ដាយឈ្មោះអីគេមិញគាត់ឈ្មោះអីព្រះសម្មាសម្ពុទ្ធឲ្យគោរពមងារឪពុកម្ដាយថាជាព្រះអីគេមិញព្រះព្រហ្មព្រះព្រហ្មមានមុខប៉ុន្មាន4តំណាងឲ្យអីមេត្តាករុណាមុទិតានិងឧបេក្ខាព្រហ្មក្នុងន័យមួយទៀតថាជាអ្នកបង្កើតភពផែនដីនៅក្នុងសាសនាព្រាហ្មណ៍គេជឿថាព្រះព្រហ្មជាអ្នកបង្កើតអីទាំងអស់ដល់ពេលព្រះពុទ្ធត្រាស់ដឹងឡើងព្រះអង្គសួរថាចុះដែលឃើញព្រះនឹងមកបង្កើតអត់ប៉ុន្តែអ្នកណាអ្នកបង្កើតយើងអ្នកណាគេទាំងអស់គ្នាអ្នកណាឪពុកម្ដាយចឹងបានប្រពុតថាអ្នកដែលបង្កើតយើងគឺឪពុកម្ដាយយើងអញ្ចឹងឪពុកម្ដាយនឹងគឺជាព្រះអីគេទាំងអស់គ្នាព្រះព្រហ្មពីព្រោះជាអ្នកបង្កើតព្រះអង្គកន្លែងហ្នឹងភាសាលោកខាងលិចគេហៅ challenge ស្គាល់ពាក្យហ្នឹងទាំងអស់គ្នាណាដូចថាតស៊ូមតិជាមួយសាសនាព្រាហ្មណ៍ហ្នឹងថាអ្នកថាព្រហ្មជាអ្នកបង្កើតហ្នឹងមើលវាមិនឃើញខ្ញុំឃើញតែពីណាខ្ញុំឃើញតែពីណាឃើញតែឪពុកម្ដាយជាអ្នកបង្កើតនិងឪពុកម្ដាយមានឈ្មោះទី4ព្រះអង្គផ្ដល់គោរពងារដល់ឪពុកម្ដាយថាជាអាហុនយៈមានន័យថាជាស្រែបុណ្យរបស់កូនប្រុសស្រីកូនណាដែលទំនុកបំរុងកូនណាអត់បានទំនុកបំរុងនោះគូខាតបុណ្យមកខាតនោះគូរកអីសងវិញអត់បានទេម៉ែស្លាប់ហើយទៅធ្វើបុណ្យស្អីមួយម៉ែកើតយ៉ាងច្រើនធ្វើបុណ្យឧទ្ទិសកុសលអីប៉ុណ្ណឹងមែនទេទាំងអស់គ្នាណាប៉ុន្តែអាបុណ្យមែនតើនោះអត់សូវបានធ្វើទេចឹងបើកូនណាដែលដឹងខ្លួនតន់ណាម៉ែអញនៅអញបានស្រែបុណ្យនៅពិសេសហ្មងគោរពកម្រើទំនុកម្រងចម្រុងចម្រើនមិនត្រឹមតែមនុស្សទេស្រឡាញ់សំបីតែអីសំបីអីតែទាំងអស់គ្នាសំបីតែទេវតាជួយបីបាច់ថែរក្សាចម្រុងចម្រើនកូននឹងអនុមោទនា។